ទាំងអស់គ្នាអូខេសួស្តីទាំងអស់គ្នាតោះអឺថ្ងៃហ្នឹងយើងមកធ្វើកាដូ Fiverr មកទៀតហើយហើយតាមធម្មតាយើងដឹងស្រាប់ហើយអឺសម្រាប់ឱកាសដែល GM ក៏តម្លាក់ VIP level 3នេះដែលយើងបើកដល់កាដូលេខទី30គឺយើងនឹងបើកឡាក់ bet 1 cap gold bet ស្អីទេខ្ញុំអត់ចាំទេតែសំខាន់អាហ្នឹងដល់ពេលដែលយើងបើកវាមកវាអាចធ្វើឲ្យកាដូដែលមានថ្ងៃនេះកាដូដែលមានថ្ងៃទីនេះយើងទៅផុតថ្ងៃទីប៉ុន្មានមើល31ខែ12ចឹងកាដូវានឹងបាត់ទៅវិញហើយប៉ុន្តែបើសិនជាករណីយើងបានទិញ VIP level 3 2 shop នេះហើយយើងបើកវាដល់លេខរៀងទី30អញ្ចឹងវានឹងទទួលបានអឺ item 1ដើម្បីធ្វើឲ្យកាដូនេះទៅជា permanent បានណាហើយចំពោះអ្នកថាលេងតាមក្រោយគឺអត់មានឱកាសទៀតទេព្រោះ GM បើកតែ2ដងគត់ទី1គឺកាដូ VIP level 1ហើយចាប់ផ្ដើមបើកនគរថ្មីទំហងហ្នឹងគឺ GM តម្លាក់មកហើយមួយទៀតគឺនេះគឺនៅនគរគឺនៅ VIP level 3នេះអញ្ចឹងseason ក្រោយក្រោយទៀតវាលែងមានកាដូ Forever សម្រាប់ Hero ហើយណាឬវាអាចមានទៀតបើសិនជាករណី GM បើកនគរថ្មីអូខេបន្តែខ្ញុំគិតថានគរថ្មីយ៉ាងហោចណាស់ក៏5 6ខែឬក៏7ខែទៅមុខដែរណាសម្រាប់កូអរីជិននេះគឺសម្បូរអ្នកលេង Level 6អញ្ចឹងបាន Level 6មានកាដូ Forever ទៀតអានឹងវាកាន់តែល្អហើយសម្រាប់ player អូខេតោះដើម្បីកុំឲ្យខាតពេលយូរយើងធ្វើការបើកនៅ VIP Level 3 ដែលជាលើកអញ្ចឹងនិយាយថាលើកទី30របស់ខ្ញុំណាអូខេមកស្ដាំ Open Reward Plapនេះវាបញ្ជាក់ឲ្យថានេះលើកទី29អញ្ចឹងខ្ញុំអាចទទួលបានតែម្ដងទៀតទេគឺម្ដងហ្នឹងគឺលើកទី30ហើយណាហើយខ្ញុំសូមបញ្ជាក់តិចដែរចំពោះអ្នកដែលបើកអត់ទាន់គឺអត់មានឱកាសទេថ្ងៃហ្នឹងគឺថ្ងៃទីនេះហើយចិត្តដល់ថ្ងៃហើយនិយាយខ្វះតែ2ថ្ងៃទៀតវាដាច់ខែហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបើកនឹងថ្ងៃរាប់ថ្ងៃនេះយើងត្រូវរាប់ថាអានេះ expire ថ្ងៃទី1ឧទាហរណ៍នេះ expire ចុងខែ12អូខេចុងខែ12ឧទាហរណ៍ថា3ថ្ងៃទៀតចាស់4ថ្ងៃទៀតថា4ថ្ងៃទៀតអញ្ចឹងយើងត្រូវមើលអា VIP នេះយើងបើសិនករណីវាលើសពី4ថ្ងៃអញ្ចឹងនឹងវាអត់ហើយប៉ុន្តែពេលទៅដល់4ថ្ងៃនេះបាត់បាត់ហើយនឹងអញ្ចឹងនេះវាមិនធ្វើមិនបានទៅជាកាដូ Forever បានណាបើតែបើដូចខ្ញុំអញ្ចឹងវានៅសល់នេះថ្ងៃទី29ថ្ងៃទី31មិនដាច់អញ្ចឹងអានេះខ្ញុំបើកថ្ងៃហ្នឹងទៅយកបានកាដូ Forever ណាយើងកាន់ចឹងមកអូខេមកផ្លាច់នេះឃើញទទួលបាន experience 5លាន experience ទៀត5លាន5លាន experience យើងបានអានេះមួយវា expire ត្រឹមថ្ងៃទី19ខែ1 2020អូខេយូរដែរចិត្តមួយខែដែរអូខេអានេះយើងបើកធ្វើការបើកអានេះមកចឹងយើងកាន់មកស្ដាំលើកាដូនេះនេះយកពាក្យនេះមកអញ្ចឹងកាដូដែលមានថ្ងៃនេះវានឹងទៅជាអត់ថ្ងៃយើងឃើញនេះមានថ្ងៃវាដាក់ valid valid until 2019ខែ12 31 23អញ្ចឹងវាថាម៉ោង23វាដាច់មកណាអញ្ចឹងយើងក្រាំបើយើងមាននេះរួចយើងមាន good luck billion នេះយើងមកស្ដាំលើនេះមកយកនេះមកអូខេផ្លាច់ឃើញបាត់ថ្ងៃបាត់ទេអញ្ចឹងមានថា hero វាមានកាដូ forever គេហៅថា permanent ហ្នឹងហើយយើងអាចទុកលេងបានយូរចង់និយាយថាយើងលេងដល់លេវ៉ា8ក៏វានៅតែយើងមានកាដូបើកគេដែរចង់និយាយចឹងប៉ុន្តែ hero នេះប្រហែលជាខ្ញុំអត់ដាប់ level ទេហើយសារបាក់គូដែលខ្ញុំធ្វើនេះគឺខ្ញុំធ្វើកាង world ទេនេះបាក់គូនេះនេះជា state sin របស់ខ្ញុំហ៎ state sin របស់ខ្ញុំខ្ញុំអាប់បែបហ្នឹងឥឡូវខ្ញុំដាក់កាត់ level ចូលចាំមើលវាឡើងប៉ុន្មានអឺនេះបងឃើញខ្ញុំវាយរួចហើយខ្ញុំវាយចង់និយាយថាខ្ញុំមិនជាខ្លាំងណាស់ណាទេប៉ុន្តែខ្ញុំអាច support guild បានប៉ុន្តែមួយរយៈនេះ hero guild គេហ្នឹងគឺវាកាប់ពេកភាពចឹងគេពាក់សត្វ AS Sunny ចឹងណាហើយសម្រាប់ខ្ញុំក៏ទប់លេងជាប់ដែរអូខេនេះអឺនេះជា hero ខ្ញុំ AP hero ខ្ញុំនៅពេលតែខ្ញុំអត់ទាន់បើអាខ្ញុំអត់ទាន់បើណាគឺថ្ងៃនេះ dot នេះវាឡើងបាន844អូខេនេះជា state sin ហើយហើយអានេះវា defense បាន20 indefense indefense 34អានេះ20
HP ខ្ញុំគឺ6 16000 16000ណា16នេះជា property នេះជា rep rep ខ្ញុំគឺបាន10155ហើយ rep សម្រាប់ពាក់ប៉ាប៉ាគឺតាប់តាបាន13571ទេអញ្ចឹងបើសិនករណីខ្ញុំចង់ពាក់ប៉ាប៉ាតើតាខ្ញុំលវាយចិត្តទៀតឬក៏លវាយប៉ាតខ្ញុំធ្វើខ្វះបានតទៀតព្រោះឥឡូវ mission នៅក្នុងនេះគឺខ្ញុំធ្វើអស់ហើយអញ្ចឹងលវាយ6ខ្ញុំធ្វើអស់ហើយអញ្ចឹងខ្ញុំទទួលបានប៉ុណ្ណឹងណាហ្នឹងហើយអូខេអ្នកនរសម្រាប់ការតាមដានទស្សនានៅការបើកនៅVIP លើកទី30ដើម្បីទទួលបានកាដូ Forever អូខេបាយបាយ